Krasung tay cho snai oi Japan baek cheung ha ha trong Kampuchea lang veng. Adam Thongkon, Rod Mantrai Krasung Tis Cho, Bansna or Japon Bak Chung Ha Trong P Japon Mokambuchia Lang Wing, Krakap at Rayapil Peach Nam Doisa B Batchamu Covid Dopram Boon, Knung Chum Noob Chimu Japon, Adam Thongkon, Rod Mantrai Krasung Tis Cho, Bansna or Luk Mikami Masa Hiro, Ai Ake Rijatut Japon Pracham Kampuchia, Chui Chum Run out Bak Chung Ha Trong P Tikrong Tok Show, Prote Japon Mokambuchia Lang Wing. កាសណាឲ្យមានជើងហោះហើរត្រង់ពីជប៉ុនមកកម្ពុជានេះគឺដើម្បីជំរុញកំណើនសេដ្ឋកិច្ចរវាងប្រទេសទាំងពីរកន្លងមកក្រុមហ៊ុន Akasho ANA បានជើងហោះហើរត្រង់ពីជប៉ុនមកកម្ពុជាតែដោយសារវិបត្តិ សន្យានឹងជំរុញឲ្យមានជើងហោះហើរត្រង់ពីជប៉ុនមកកម្ពុជាឡើងវិញនិងខិតខំពង្រឹងទំនាក់ទំនងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាបន្ទាប់បីជាផុតអាណត្តិឯកអគ្គរដ្ឋទូតនៅកម្ពុជាក៏ដោយរយៈពេលដប់ខែឆ្នាំ2021កម្ពុជាទទួលបានភ្ញៀវទេសចរជប៉ុនប្រមាណ10,000ពលអ្នកខណៈភ្ញៀវទេសចរកម្ពុជាទៅកំសាន្តនៅជប៉ុនប្រមាណ7,000ពលអ្នកក្នុងរយៈពេលដូចគ្នារដ្ឋមន្ត្រីទេសចរនិង អាយកៈរាជទូតជប៉ុនរំពឹងកំណើនទេសចរបន្ថែមក្រោយមានជើងហោះហើរត្រង់រវាងប្រទេសទាំងពីរ TNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជា